បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នានៅក្នុងព្រះគ្រីស្ទនៅថ្ងៃនេះផ្លុកពិតនឹងបន្តដកស្រង់នៅអត្ថបទមួយដែលមានចំណងជើងថាយុទ្ធសាស្ត្រនៃការតយុទ្ធនិងស្មារតីមិនមូលយកមកអានសម្រាប់លោកអ្នកស្ដាប់ដូចតទៅនៅក្នុងឆ្នាំនេះយើងខ្ញុំបានបដិញ្ញាចិត្តថាព្យាយាមចង់អធិដ្ឋានឲ្យបានច្រើនជាពេលមុនប៉ុន្តែចំពោះការដែលយើងខ្ញុំចង់ចំណាយពេលអធិដ្ឋាននោះវាមិនកើតឡើងដោយងាយស្រួលក្នុងជីវិតរបស់យើងខ្ញុំនោះទេជាធម្មតានៅពេលដែលយើងខ្ញុំអង្គុយចង់ទាំងមានចិត្តអន្ទះសាជាខ្លាំងរៀបនឹងអធិដ្ឋានហើយពេលកំពុងចង់គំនិតមួយរំពេចនោះប្រមាណជា2-3នាទីក្រោយមកនោះយើងខ្ញុំស្រាប់តែបែរជាចាប់ដើមមានគំនិតសម្មសម័យតាក់ទងទៅនឹងការជជែកគ្នាលេងពីម្សិលមិញក៏ដូចជាគំនិតអំពីអង្គប្រជុំសម្រាប់ថ្ងៃស្អែកហើយក៏ថែមទាំងនឹកដល់ការដែលយើងខ្ញុំនឹងធ្វើអ្វីនាពេលមានសមកាលនៅសប្តាហ៍ក្រោយខាងមុខនេះទៅវិញការដែលយើងមិនមានស្មារតីមូលវាជារនាំងដ៏ធំមួយក្នុងជីវិតអធិដ្ឋានរបស់យើងប៉ុន្តែយើងខ្ញុំក៏បានស្វែងយល់បន្ថែមទៀតថាការនោះជាឱកាសសម្រាប់មនុស្សម្នាក់ម្នាក់ដើម្បីអាចលូតលាស់បន្តទៅមុខទៀតទៅវិញសេចក្តីបរិយាយខាងក្រោមនេះគឺជាយុទ្ធសាស្ត្រ7យ៉ាងសម្រាប់ការតយុទ្ធហើយក៏ជាមេរៀនឲ្យចេះគ្រប់គ្រងលើការមានស្មារតីមិនមូលរបស់យើងដោយយើងអាចយកវាមកប្រើប្រាស់ដើម្បីឲ្យពេលវេលាអធិដ្ឋានរបស់យើងមានភាពស៊ីជម្រៅនិងមានការផ្ចង់អារម្មណ៍ផងដែរទី1ការអធិដ្ឋានដោយប្រើប្រាស់ព្រះបន្ទូលកាលពីមុនយើងខ្ញុំធ្លាប់បានលើគេនិយាយថាព្រះបន្ទូលព្រះបង្រៀនដល់យើងអំពីរបៀបនៃការអធិដ្ឋានដែលព្រះបានដូចជាម្ដាយម្នាក់បង្រៀនកូនឲ្យចេះនិយាយអញ្ចឹងព្រះជាម្ចាស់បង្រៀនយើងតាមរយៈព្រះបន្ទូលរបស់ទ្រង់ហើយយើងក៏អាចនិយាយតបទៅកាន់ព្រះអង្គវិញបានដែរកាលនោះព្រះបីដូចជាក្មេងម្នាក់រៀនស្ដាប់បង្គាប់ពួកម្ដាយរបស់ពួកគាត់ហើយបន្ទាប់មកក៏ចេះនិយាយឆ្លើយឆ្លងទៅវិញក្នុងនាមយើងខ្ញុំជាបុគ្គលម្នាក់នៅពេលដែលកូនរបស់ខ្ញុំចាប់ផ្ដើមចេះនិយាយតិចៗដែលគាត់ចិត្តមានអាយុ3ឆ្នាំនោះគាត់ចាប់ផ្ដើមរៀនចេះនិយាយបានច្រើនទៅច្រើនទៅមានពេលខ្លះទៀតអ្វីដែលគាត់និយាយចេញមកធ្វើឲ្យយើងខ្ញុំអស់សំណើចយ៉ាងខ្លាំងចំពោះគាត់តែការនេះបានបំភ្លឺបង្ហាញឲ្យយើងខ្ញុំអាចយល់ពីខ្លួនយើងខ្ញុំផ្ទាល់យើងខ្ញុំយល់ឃើញថាវាពិតជាស្រដៀងគ្នាទៅនឹងជីវិតនៃការអធិដ្ឋានរបស់យើងខ្ញុំផងដែរចំណុចសំខាន់លើការប្រៀបធៀបមួយនេះគឺឆ្លុះបង្ហាញថាគ្មាននរណាម្នាក់ក្នុងចំណោមមនុស្សដែលកើតមកក្នុងលោកនេះអាចចេះនិយាយដោយខ្លួនឯងភ្លាមភ្លាមបានទេហើយក៏គ្មាននរណាក្នុងចំណោមយើងសុខសប្បាយចេះអធិដ្ឋានដោយខ្លួនឯងផងដែរផ្ទុយទៅវិញយើងត្រូវតែរៀនអំពីរបៀបនៃការអធិដ្ឋានហើយជាទូទៅការនេះគឺការឡើងតាមរយៈការអង្កេតមើលនិងការត្រាប់តាមជាជាងតាមរយៈការណែនាំប្រាប់ដោយផ្ទាល់តែមួយមុខប៉ុណ្ណោះខណៈពេលដែលយើងខ្ញុំធ្វើការអង្កេតមើលនៅក្នុងព្រះបន្ទូលដើម្បីអភិវឌ្ឍក៏ដូចជាបង្រឹងនៅសម្សភាវគតិនៃជីវិតអធិដ្ឋានរបស់ខ្លួនយើងខ្ញុំផ្ទាល់នោះយើងខ្ញុំបានឃើញថាវាមិនគ្រាន់តែផ្ដល់ជាព័ត៌មានសច្ចការតកតងទៅនឹងសំណុំពងអតិថានរបស់យើងខ្ញុំតែប៉ុណ្ណោះទេប៉ុន្តែលើកពីនេះទៅទៀតវាថែមទាំងជួយបង្កើនកម្លាំងចិត្ត
ហើយក៏បណ្ដាលឲ្យយើងខ្ញុំកាន់តែមានភាពស្រីឃ្លានក្នុងការអធិដ្ឋានទៀតផងដែរមានចំណុចជាច្រើនក្នុងព្រះបន្ទូលដែលខាងអសជាមរបស់យើងខ្ញុំមិនចង់គិតដល់ដើម្បីទទួលអង្គរសូមពីព្រះជាទូទៅសម្រាប់ខ្លួនយើងខ្ញុំផ្ទាល់យើងខ្ញុំនឹងមិនទូសូមព្រះជាម្ចាស់ឲ្យប្រទាននៅភាពក្លាហានដល់យើងខ្ញុំគណៈពេលដែលយើងខ្ញុំកំពុងតែមានគេបៀតបៀននោះឡើយកិច្ចការចំពុក4ខ29ហើយម្យ៉ាងវិញទៀតយើងខ្ញុំក៏មិនហ៊ានវិញ្ញេកនៅទុកព្រួយរបស់យើងខ្ញុំដោយពឹងផ្អែកទៅលើព្រះកិត្តិយសនិងផែនការនៃសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់នោះដែរនេហេមៀចំពុក1ខ5ដល់ខ11យើងខ្ញុំក៏មិនហ៊ានលើកឡើងថាសូមបង្រៀនឲ្យយើងខ្ញុំចេះកំណត់រាប់ថ្ងៃអាយុនៃយើងខ្ញុំដើម្បីឲ្យយើងខ្ញុំមានចិត្តគ្មានថ្មីដែរទំនិញដំណើរចំពុក90ខ12ប៉ុន្តែម្ដងហើយម្ដងទៀតព្រះបន្ទូលតែងតែធ្វើការស្ដីបន្ទោសក្រានរំលឹកទៅលើភាពមិនម៉ត់ចត់ក៏ដូចជាការដែលយើងខ្ញុំគ្រាន់តែអធិដ្ឋានសម្រាប់ខ្លួនឯងហើយព្រះបន្ទូលក៏តែងតែព្យាយាមបង្វែរយើងខ្ញុំឲ្យចាប់ផ្ដើមអធិដ្ឋានដោយសម្លឹងមើលរូបភាពធំនៃសេរីល្អរបស់ព្រះជាម្ចាស់ក្រុមជំនុំរបស់ទ្រង់ហើយនឹងការផ្សាយដំណឹងល្អវិញខាងក្រោមនេះគឺជាសេចក្តីអធិដ្ឋានមួយចំនួនយោងតាមអត្ថបទព្រះគម្ពីរដែលនឹងអាចជួយជាជំនួយដល់ពិសេសដល់យើងដើម្បីឲ្យចិត្តគំនិតយើងសេចក្តីកើតលើនេហេមៀជំពូក1ខ5ខ11ហោរានេហេមៀបានអធិដ្ឋាននៅពេលដែលគាត់បានឮថាកំផែងក្រុងយេរូសាឡិមនៅតែដួលរលំបាក់បែកតិចតីដានីយ៉ែលជំពូក9ខ1ដល់ខ19ហោរាដានីយ៉ែលបានអធិដ្ឋានសម្រាប់រាជរបស់ព្រះជាម្ចាស់ខណៈពេលដែលពួកគេកំពុងស្ថិតនៅក្នុងភាពជាឆ្លើយនៅឡើយពីរបាក់ស័តជំពូក20ខ1ដល់ខ12ស្ដេចយូសាផាតបានអធិដ្ឋានឲ្យព្រះជាម្ចាស់រំដោះពួកគេចេញពីការវាយប្រហារអេភេសូរជំពូក3ខ14ដល់ខ21ស្វាពូលបានអធិដ្ឋានសូមឲ្យព្រះជាម្ចាស់ប្រទានកម្លាំងខាងឯព្រលឹងវិញ្ញាណដល់គាត់ដើម្បីឲ្យគាត់យល់ពីក្តីស្រឡាញ់របស់ព្រះគ្រីស្ទម៉ាថាយជំពូក6ខ9ដល់ខ13ពីអធិដ្ឋានរបស់ព្រះជាម្ចាស់នេះគឺជាចំណុចដ៏ល្អមួយក្នុងការចាប់ផ្ដើមពុកហាត់នៅការអធិដ្ឋានរបស់យើង2ការអធិដ្ឋានដោយប្រាប់បិចរូបយើងខ្ញុំផ្ទាល់បានក៏សង្កល់ឃើញថាការដែលយើងខ្ញុំចាប់សរសេរនៅលើក្រដាស់នៅសេចក្តីអធិដ្ឋានលើសំណងពោអធិដ្ឋានរបស់យើងខ្ញុំនោះវាពិតជាបានជួយឲ្យយើងខ្ញុំមានភាពប្រកបច្បាស់ពីមួយគ្រាទៅមួយគ្រាមែនប៉ុន្តែយើងមិនគួរយកការអធិដ្ឋានបែបសរសេរមកជំនួសឲ្យការអធិដ្ឋានដោយចេញជាសំឡេងឬក៏អធិដ្ឋាននៅក្នុងចិត្តរបស់យើងនោះដែរប្រកបណាយើងខ្ញុំសង្កល់ឃើញថាការសរសេរពិតជាមានប្រសិទ្ធភាពជាលក្ខណៈបន្ទាប់បន្សំនៅពេលដែលលោកអ្នកចំណាយពេលសរសេរនៅរាល់សេចក្តីអធិដ្ឋាននោះលោកអ្នកនឹងឃើញថាវាបានជួយឲ្យលោកអ្នកចេះផ្ចង់គំនិតខ្លួនក៏ដូចជាលុតដំខាងអសតិឲ្យចេះរៀបរាប់នៅពាក្យពេចន៍ដោយចេតនាត្បិតធម្មតាពេលយើងអធិដ្ឋានបន្លឺចេញជាសំឡេងយើងមិនសូវបានត្រៀមឲ្យបានគ្រប់គ្រាន់នៅពេលដែលយើងបញ្ចេញវោហារនោះទេពេលដែលយើងសរសេរបែបនេះនោះយើងនឹងងាយមានស្មារតីមូលហើយវាពិតជាជួយនាំយើងឲ្យចេះរៀបរៀប
និងក្រងឆ្អឹងនៃពាក្យពេចត្រឹមត្រូវលើសេចក្តីអធិដ្ឋានរបស់យើងបន្ថែមទៀតជាមិនខានអត្ថប្រយោជន៍មួយទៀតគឺពេលដែលលោកអ្នកសរសេរចុះបែបនេះនាពេលអនាគតនោះយើងអាចត្រឡប់ទៅមើលការដែលព្រះបានឆ្លើយតបនៅសំណុំពរអធិដ្ឋានណាមួយមិនថាវាយូរឆ្នាំយ៉ាងណាក៏ដោយលោកអ្នកអាចមើលឃើញពីរបៀបដែលព្រះជាម្ចាស់បានឆ្លើយតបនឹងការអធិដ្ឋានរបស់លោកអ្នកតាមរយៈបទពិសោធន៍ដ៏សាមញ្ញៗរបស់យើងខ្ញុំផ្ទាល់យើងខ្ញុំបានឃើញថាវាបានជួយឲ្យយើងខ្ញុំចេះមានការផ្លាស់ប្រែក្នុងជីវិតអធិដ្ឋានរបស់យើងខ្ញុំជាច្រើនផ្នែកឧទាហរណ៍តើយើងខ្ញុំគួរតែអធិដ្ឋានសម្រាប់អ្វីខ្លះទី3ការអធិដ្ឋានតមរីឯការអធិដ្ឋាននិងការតមអាហារវិញទាំងពីរនោះគឺជាការអនុវត្តដែលមានប្រសិទ្ធភាពយ៉ាងខ្លាំងក្លាដោយឯងប៉ុន្តែវានឹងកាន់តែមានផលប្រសិទ្ធភាពយ៉ាងល្អប្រសើរថែមទៀតនៅពេលដែលយើងធ្វើកិច្ចការទាំងពីររួមគ្នាចំពោះការតមបែបអាហារនៅពេលដែលក្រពះគោនោះដូចជាការរំលឹកមួយឲ្យយើងចាប់ផ្ដើមអធិដ្ឋានដែរអោព្រះអង្គចាអើយសូមបំពេញព្រលឹងវិញ្ញាណរបស់ទូមង្គមនៅពេលដែលយើងមានភាពស្វាហាប់ក្នុងសេចក្តីអធិដ្ឋាននោះវានឹងជួយឲ្យយើងផ្លេចនៅការស្រេកឃ្លានដែលយើងកំពុងតែមានចំណុចមួយដែលយើងខ្ញុំត្រូវតបនោះគឺការតងពីការប្រើប្រាស់ប្រព័ន្ធបណ្ដាញសង្គមផ្សព្វផ្សាយផ្សេងៗប្រព័ន្ធបណ្ដាញផ្សព្វផ្សាយបានផ្លាស់ប្ដូររបៀបដែលគួរក្បាលយើងខ្ញុំគិតគូរទាំងស្រុងវាបញ្ជូនឲ្យព័ត៌មានឆ្លងកាត់យ៉ាងឆាប់រហ័សធ្វើឲ្យមានភាពរញ៉េរញ៉ៃក្នុងសតិបញ្ញារបស់យើងខ្ញុំហើយថែមទាំងបណ្ដាលឲ្យមានការធ្លាក់ចុះនៅសមត្ថភាពដូចជាការសេចក្ដីគិតការរំលឹកស្មារតីឬក៏នៅឲ្យស្ងៀមស្ងាត់វាមិនមែនជារឿងងាយស្រួលនោះទេនៅពេលដែលយើងឈប់លេង Facebook ម្ដងការអូសចុះអូឡើងក៏ដូចជាលេង Twitter ជាច្រើនមកហើយបន្តមកព្យាយាមបែរត្រឡប់ទៅជាចំណាយពេលជាមួយប្រជាជាតិតាមរយៈការអធិដ្ឋានវិញនោះឧទាហរណ៍ជារឿយៗនៅពេលដែលព្រះយេស៊ូវអធិដ្ឋានទ្រង់តែងតែទៅទីស្ងាត់មកកោចំពោះ1ខ35ដើម្បីធ្វើឲ្យបានដូចត្រង់យើងត្រូវតែរៀនបង្កើតការដាក់នៅវិន័យលើខ្លួនឯងផ្ទាល់គឺនៅត្រង់ថាយើងត្រូវដកខ្លួននៅទីកន្លែងដែលស្ងាត់ស្ងាត់ហើយរង់ចាំទាំងបងអងគ្រប់កិច្ចការមួយរយៈហើយស្ថិតនៅចំពោះប្រវត្តិមានព្រះជាម្ចាស់ប្រសិនបើយើងតែងតែមានភាពមមាញឹកពេញដោយភាពរញ៉េរញ៉ៃនៅស្ងៀមមិនបានឬក៏មានស្មារតីមិនមូលសឹងតែគ្រប់ពេលវេលាទៅហើយនោះយើងមិនគួរមានភាពភ្ញាក់អានឡើយថាយើងពិបាកនឹងស្មឹងស្មាត់ក្នុងសេចក្តីអធិដ្ឋាននោះ4ការអធិដ្ឋានជាមួយនឹងអ្នកដតីការដែលយើងអធិដ្ឋានជាមួយនឹងអ្នកដតីនិងការដែលយើងចំណាយពេលអធិដ្ឋានតាមម្នាក់ឯងគឺជាការបញ្ឆេះនៅសេចក្តីអធិដ្ឋាននិងផ្ដល់កម្លាំងដល់គ្នាទៅវិញទៅមកការនេះគឺប្រៀបដូចជាការអធិដ្ឋាននិងការតបអញ្ចឹងការដែលយើងអធិដ្ឋានរួមគ្នាជាមួយនឹងអ្នកដតីនឹងនាំឲ្យមានប្រសិទ្ធភាពកាន់តែប្រសើរជាងមុនជាពិសេសប្រសិនបើយើងបានចំណាយពេលអធិដ្ឋានតាមម្នាក់ឯងជាមុនរួចជាស្រេចហើយម្យ៉ាងវិញទៀតយើងនឹងកាន់តែទទួលបាននូវការណែនាំនិងការលើកទឹកចិត្តបន្ថែមទៀតនៅពេលដែលយើងចំណាយពេលអធិដ្ឋានតាមម្នាក់ឯង
ព្រោះយើងបានឃើញពីរបៀបដែលព្រះជាម្ចាស់បានឆ្លើយតបនឹងសំណូមពរអធិដ្ឋានរបស់អ្នកដទៃផងដែរក្នុងគណៈពេលដែលលោកអ្នកកំពុងតែអធិដ្ឋានជាមួយនឹងអ្នកដទៃលោកអ្នកមិនងាយបាច់អារម្មណ៍នោះទេហើយម្យ៉ាងវិញទៀតព្រះគ្រីស្ទក៏បានសន្យាផងដែរថាព្រះអង្គនឹងគ្រប់គ្រងម៉ាថាយជំពូក18ខ19ត្បិតព្រះវត្តមានរបស់ទ្រង់នឹងគង់នៅជាមួយនឹងយើងម៉ាថាយជំពូក18ខ20គឺនៅពេលដែលយើងមានគ្នាចាប់ពី2នាក់ទៅ3នាក់ជួបជុំគ្នាដោយនៅក្នុងព្រះនាមរបស់ព្រះអង្គចំណុចទី5ការអធិដ្ឋានដោយមានគោលបំណងការមានស្មារតីមិនមូលនឹងកាន់តែកើតឡើងថែមទៀតប្រសិនបើយើងអធិដ្ឋានដោយគ្មានគោលដៅជាក់លាក់គ្មានខ្លឹមសារច្បាស់លាស់ឬក៏មើលស្រាលសមត្ថភាពនៃការឆ្លើយតបសំណូមពរអធិដ្ឋានយើងខ្ញុំបានសង្កល់ឃើញថាប្រសិនបើយើងខ្ញុំបានរៀបចំពេលវេលាអធិដ្ឋានឲ្យបានជាក់លាក់នោះយើងខ្ញុំអាចបន្តដំអារម្មណ៍ឲ្យមូលពេលយើងខ្ញុំអធិដ្ឋានឧទាហរណ៍យើងខ្ញុំនឹងរៀបរៀងការអធិដ្ឋានតាមលំដាប់លំដោយដោយផ្ដោតទៅលើផ្នែកណាមួយនៃលក្ខណៈសម្បត្តិរបស់ព្រះជាម្ចាស់ដោយបន្លឺថាអោព្រះជាម្ចាស់អើយថ្ងៃនេះទូបង្គំបានឃើញពីភាពស្មោះត្រង់របស់ទ្រង់តាមរយៈឬក៏យើងខ្ញុំអាចផ្ដោតនៅសេចក្តីអធិដ្ឋានរបស់យើងខ្ញុំទៅលើតម្រូវការណាមួយរបស់យើងខ្ញុំដោយបន្លឺថាអោព្រះវរបិតាអើយថ្មីថ្មីនេះចិត្តទំគុំហាក់បីដូចជាគ្មានធម៌មេត្តាអីសោះប្រសិនបើយើងមាននៅប្រធានបទឬក៏ការរៀបរាប់អធិដ្ឋានដ៏ជាក់លាក់ក្នុងពេលដែលយើងអធិដ្ឋាននោះយើងនឹងពិតជាមិនងាយមានអារម្មណ៍ដែលដងទៅទីណាផ្សេងទេលើពីនេះទៅទៀតប្រសិនបើលោកអ្នកតែងតែមានស្មារតីមិនមូលដែលបង្កឡើងដោយចំណុចច្រំដាច់ច្រំដាច់ដែលចំណុចនោះនាំឲ្យលោកអ្នកបែកអារម្មណ៍រហូតនោះលោកអ្នកប្រហែលគួរគិតពិចារណាហើយអធិដ្ឋានសម្រាប់ការទាំងប្រមាណទៅមិនថាវាជាអ្វីក៏ដោយលោកអ្នកគួរអធិដ្ឋានសម្រាប់ការទាំងនោះចោះយើងអាចផ្លាស់ប្ដូរក្តីរំខានទាំងនោះឲ្យក្លាយទៅជាឱកាសដោយគោះវាចេញពីចម្រើនដូចចិត្តនិងគំនិតរបស់យើងដើម្បីឲ្យវាទៅជាការពង្រឹងដល់ការអធិដ្ឋានរបស់យើងវិញអរព្រះអង្គចាអើយនៅថ្ងៃនេះទំគុំកំពុងតែប្រឈមមុខទៅនឹងការមានស្មារតីមិនមូលខាងអាចចិត្តគំនិតដោយសារតែចែកទំគុំសូមស្ថ្វាយស្មារតីមិនមូលនេះទៅកាន់ព្រះអង្គ6ការអធិដ្ឋានដោយមានមនោសញ្ចេតនានិងអារម្មណ៍ប្រកបណាស់នោះយើងពិតជាមាននៅសម្ពាធខ្លាំងខ្លាយបន្លំដែលតែងតែផុសឡើងតាមរយៈទង្វើនៃឆន្ទៈរបស់យើងក្នុងការធ្វើឲ្យយើងមានចិត្តហើយនាំឲ្យយើងគិតថាត្រូវមានអារម្មណ៍បែបនេះឬបែបនោះនៅពេលដែលយើងអធិដ្ឋានវាមិនមែនជាការល្អប្រមាណនោះទេក្នុងការដែលយើងអនុញ្ញាតឲ្យអារម្មណ៍របស់យើងមកគ្រប់គ្រងលើយើងទាំងស្រុងនោះហើយវាក៏កាន់តែរឹតតែមិនល្អថែមទៀតក្នុងការដែលយើងអនុញ្ញាតឲ្យអារម្មណ៍របស់យើងមកត្រួតត្រាឬគ្រប់គ្រងលើឆន្ទៈរបស់យើងដោយឲ្យអារម្មណ៍នោះមានអធិបតេយ្យភាពខ្ពស់លើឆន្ទៈរបស់យើងមានទម្លាប់ខ្លះខ្លះដែលយើងអាចធ្វើបានយ៉ាងសកម្មជាមួយនឹងអារម្មណ៍របស់យើងជាជាងគ្រាន់តែទទួលយកអារម្មណ៍បែបនេះដោយអសកម្មហើយការនោះវាប្រសើរត្រឹមត្រូវជាងដែលលទ្ធផលវាអាចជួយយើងតយុទ្ធនឹងការដែលយើងមានអារម្មណ៍មិនមូលឧទាហរណ៍
ស្ដេចដេវីតបានជជែកសួរដេញដោលអំពីអារម្មណ៍របស់ទ្រង់ផ្ទាល់ដោយបន្លឺថាអោប្រឡងអញអើយហេតុអ្វីបានជាត្រូវបង្អោនចោះហើយមានសេចក្តីរសាប់រសោនៅក្នុងខ្លួនដូច្នេះទំនប់ដំកើងចំពុក42ខ5ទ្រង់ក៏បានដឹងហើយស្រែកហៅលើអារម្មណ៍របស់ទ្រង់ថាអោប្រឡងអញអើយចូលសរសើរដល់ព្រះយេហូវ៉ាហើយគ្រប់ទាំងអស់ដែលរួមនៅក្នុងខ្លួនអញចូលសរសើរដល់ព្រះនាមបរិសុទ្ធនៃទ្រង់ដែរទំនប់ដំកើងចំពុក103ខ1ហើយទ្រង់ក៏បានរកហេតុផលផ្ទាល់ខ្លួនតាក់ទងទៅនឹងអារម្មណ៍របស់ទ្រង់ផងដែរព្រះយេហូវ៉ាទ្រង់ជាពន្លឺហើយជាសេចក្តីសង្គ្រោះរបស់ខ្ញុំតើខ្ញុំនឹងត្រូវខ្លាចចំពោះអ្នកណាទំនុកដំកើងចំពុក27ខ1ប្រសិនបើលោកអ្នកមានអារម្មណ៍មួយចំនួនដែលបណ្ដាលឲ្យលោកអ្នកមានស្មារតីមិនមូលឧទាហរណ៍ភាពអសោកក្តីថប់បារម្ភការគិតតែពីខ្លួនឯងចូលតវ៉ាទៅកាន់ពួកវាដោយដែលស្ដេចដេវីតបានធ្វើអញ្ចឹងចូលតយុទ្ធនឹងអារម្មណ៍វិវេដោយប្រើប្រាស់ការវាយបកប្រឆាំងដែលជាទង្វើនៃសេចក្តីពិតតម្រូវឲ្យធ្វើនោះវិញ7ការអធិដ្ឋានដោយប្រើប្រាស់ដំណឹងល្អយើងខ្ញុំធ្លាប់ឮមានពេលមួយដែលលោកគ្រូ CS Spurgeon បានផ្ដល់ប្រឹក្សាដល់គ្រូអធិប្បាយមួយចំនួនថាប្រសិនបើពួកគាត់ភ្លេចចំណុចក្នុងសេចក្តីអធិប្បាយឬអ្វីដែលត្រូវនិយាយបន្តទៀតនោះជួយឲ្យគាត់ចាប់ផ្ដើមប្រកាសអំពីដំណឹងល្អម្ដងទៅនេះគឺជាសភាវគតិដ៏ល្អមួយមែនហើយយើងខ្ញុំជឿជាក់ថាវាក៏អាចជួយយើងក្នុងជីវិតនៃការអធិដ្ឋានផងដែរប្រសិនបើរាល់គ្រប់ចំណុចទាំងអស់បរាជ័យហើយប្រសិនបើអារម្មណ៍មិនមូលនៅតែបន្តកើតឡើងដដែលដដែលនោះជួយឲ្យយើងវិលបែរទៅរកដំណឹងល្អម្ដងហើយម្ដងទៀតចង់ជាញឹកញាប់យើងខ្ញុំសង្កេតឃើញថាការអធិដ្ឋានដោយមានគម្រោងបែបដូចខាងក្រោមនេះវាបានជួយដល់យើងខ្ញុំពិតមែន1អោព្រះអង្គចាស់យេស៊ូវអើយនេះគឺជាលក្ខណៈសម្បត្តិដែលទូបង្គំនឹងមានបើគ្មានព្រះអង្គ2អោព្រះអង្គចាស់យេស៊ូវអើយនេះគឺជាលក្ខណៈសម្បត្តិដែលទូបង្គំនឹងមានបើទូបង្គំមានទ្រង់ក្នុងជីវិតរស់នៅរបស់ទូបង្គំ3អោព្រះអង្គចាស់យេស៊ូវអើយនេះគឺជាអ្វីដែលព្រះអង្គបានឆ្លងកាត់ដើម្បីសម្រេចនៅសេចក្តីទាំងនោះដំណឹងល្អរបស់ព្រះយេស៊ូវនឹងមិនដែលផុតរលត់បាត់បង់ភាពរំភើបភាពស្ញប់ស្ញែងនិងអំណាចដ៏អស្ចារ្យនោះឡើយព្រះយេស៊ូវបានរំដោះយើងឲ្យចេញពីអំពើបាបសេចក្តីស្លាប់ហើយនឹងសេចក្តីហិនវិនាសដែលនៅអកលជានិច្ចព្រះអង្គបានទទួលយកយើងធ្វើជាកូនចិញ្ចឹមក្នុងគ្រួសាររបស់ទ្រង់នៅឯនគរឋានសួគ៌ហើយព្រះអង្គក៏បានបំពាក់លើយើងនៅសេចក្តីសុចរិតរបស់ទ្រង់ព្រមទាំងបានអញ្ជើញយើងឲ្យមានចំណែករួមក្នុងសេរីល្អរបស់ទ្រង់ផងដែរព្រះអង្គផ្ទាល់បានសម្ដែងការនេះដោយបង់ថ្លៃនៅតម្លៃដែលមិនអាចកាត់ថ្លៃបានខណៈពេលដែលព្រះលោហិតរបស់ព្រះអង្គកំពុងតែស្រក់ហូរចេញពីសរសៃឈាមទ្រង់យ៉ាងយឺតៗក៏ដូចក្នុងខណៈពេលដែលព្រះអង្គរៀបនឹងដាច់ដង្ហើមហើយនឹងចាំពេលដែលមិត្តភ័ក្ដិនីនីរបស់ទ្រង់បានបោះបង់ចោលព្រះអង្គព្រមទាំងមានខ្មោចសត្រូវមកសាច់ចំអកដាក់ទ្រង់ផងហើយលើពីនេះក្តីស្រឡាញ់រវាងព្រះវរបិតានិងព្រះយុបត្រាត្រូវបានធ្លុះធ្លាយជាលើកដំបូងក្នុងសម័យកាលនៃពេលវេលានោះផងដែរយើងនឹងមិនងាយមានអារម្មណ៍រវើរវាយឡើយនៅពេលដែលយើងផ្ដោតចិត្តគំនិតរបស់យើងទៅលើសេចក្តីពិតដ៏អស្ចារ្យ
ដែលគិតដល់ឋានរូបឋានសួគ៌និងគ្រានៅឯកាវារីនោះឡើយចុះដោតលើចំណុចទាំងអស់នេះនៅក្នុងជីវិតអតិថានរបស់លោកអ្នកនោះវានឹងជួយលោកអ្នកក្នុងការតយុទ្ធនិងការមានស្មារតីមិនមូលជាមិនខានបាទសូមអរគុណសូមព្រះប្រទានពរ